លោកអ្នកស្ដាប់រាជធានីមេត្រីកាលពីថ្ងៃអង្គារមួយកើតខែបោះឆ្នាំជូតទោស័កពុទ្ធសករាជ 2965 ត្រូវនៅថ្ងៃទី16ខែធ្នូឆ្នាំ2020នេះរួមមានពុទ្ធបរិស័ទដែលចេញមកពីស្រុកមង្គលបុរីស្រុកអូស្ងួតក្រុងប៉ោយប៉ែតនិងខេត្តតាកែវនៅក្នុងថ្ងៃប្រហ័សបីកើតខែសុចឆ្នាំជូតទោស័កពុទ្ធសករាជ 2965នេះមានពុទ្ធបរិស័ទអញ្ជើញមកពីរាជធានីភ្នំពេញនិងពុទ្ធបរិស័ទអញ្ជើញមកពីស្រុកបណ្ឌិតព្រះ បានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ង់ថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មមេលង្ការោចន្ទសុជុន នៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទគ្រប់រូបទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខខោបញ្ញាសៈឧច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រគុណនិងសូមអរគុណ